នៅសល់ប្រហែលកូនបាទល្អណាស់គឺនៅសល់3ល្អបាទ0ដល់0 0ដល់0ដល់0ប្រហែលកូនបាទល្អឆ្លាតណាស់កូនសិស្សរៀននៅជាមួយលោកគ្រូឆ្លាតណាស់នៅសាលា BT ទៀតណាកូនណាអញ្ចឹងចម្លើយឃើញ0ចុចបាទ0ចុច340ឬក៏កូនដាក់334បាទ0.34ឬក៏កូនដាក់អឺ0.340កន្លែងហ្នឹងណាចំណុចចុងក្រោយលំហាត់ណាកូនណាលំហាត់បាទចំនួនទសភាគដូចគ្នាដែរផ្នែកទសភាគមានចំនួនខ្ទង់ស្មើគ្នាដូចគ្នាកូនរៀបឲ្យត្រូវតាមខ្ទង់វាដាក់ចំវាផ្នែកគត់ដាក់ផ្នែកគត់ហើយផ្នែកទសភាគដាក់ចំផ្នែកទសភាគហើយខ្ទង់ភាគវាដាក់ឲ្យត្រូវគ្នាមកបន្ទាប់ពីហ្នឹងហើយកូនធ្វើអីចុងក្រោយហ្នឹងដូចតែចំណុចទី2ចំណុចទី1ទី2ទី3ហ្នឹងដូចគ្នាហ្នឹងដូចមេរៀននៅគ្រូបានបញ្យល់អញ្ចឹងណាកូនណាបាទកូនច្បាស់ហើយច្បាស់ជាថ្ងៃហ្នឹងគឺកូនទៅផ្ទះវិញធ្វើកិច្ចការផ្ទះដឹងតែបាន10គ្រប់គ្នាណាបាទត្រឡប់មកវិញគឺដឹងតែប្រឡងបកែបកែទាំងអស់គ្នាបានបន្ទុកកប់កប់ហ្មងហ្នឹងណាបាទអញ្ចឹងតោះរឿងចាប់ផ្ដើមដល់ទាំងអស់គ្នា5ដល់8អត់បានទេកូនចៃ0ពី0មក0ដក0ចៃអត់បានទេណាអញ្ចឹងយើងចៃខ្ទង់បន្តទៀតចៃបន្តទៀតអត់បានទៀតនៅចៃអាបន្តចុងក្រោយនេះចៃអាមួយចុងក្រោយគឺនៅសល់4អានេះឡើងប៉ុន្មាន12 12ត្រូវគេខ្ចី1នៅសល់ប៉ុន្មាននៅសល់10 11កន្លែងនេះហើយចោលអានេះ10 10ទៅអា5នេះខ្ចី1នៅសល់ប៉ុន្មានប្រហែលកូនសល់5 9បាទអានេះលុបចោលមកអានេះឡើងប៉ុន្មានកូនឡើង10 15បាទអញ្ចឹង15ដល់8សល់ប៉ុន្មានកូនមើលប៊ីលីកូន15ដល់8សល់ប៉ុន្មានកូនអូមើលឆ្លើយមើលបាទល្អណាស់គឺ15ដល់8ប៊ីលីគាត់ឆ្លើយថាបាទគឺ5 5ប៉ុន្មាន7បាទល្អបាទឆ្កែណាអូបកែណាកូនណាបាទបាទ0ដល់9ដល់0សល់ប៉ុន្មានកូនមើល9ដល់0សល់ប៉ុន្មានកូននៅសល់អូពិតជាឆ្លាតមែន9ដល់0ស្មើនឹង9បាទអូយកូនសិស្សគ្រូបកែបកែណាចុះ11ដល់6សល់ប៉ុន្មានកូន11ដល់6 11ដល់6សល់ប៉ុន្មានកូន11ដល់6មើលកូនទាំងអស់គ្នាជួយមើលជួយគ្រូបាទព្រោះយើងតេស្តចង់ដឹងកូនទាំងអស់គ្នាសល់ប៉ុន្មានអូពិតជាបកែមែនវៃនៅសល់មិនខុសពីលេខមិនលេខ5ទេណាហ្នឹងសល់លេខ5អាហើយបន្ទាប់មកយើងដកខ្ទង់ផ្នែកគត់ម្ដងគឺខ្ទង់រាយ4ដក3 4ដក3កូនសិស្សដឹងថាមិនច្បាស់ជាមិនខុសទេមែនទេគឺនៅសល់បាទល្អណាស់គឺនៅសល់លេខប៉ុន្មានបាទល្អគឺលេខ1បាទបន្ទាប់ពីនឹងទៀតយើងធ្វើអីជាទូទៅយើងធ្វើអីបាទគឺយើងទៅលាក់ចុចឲ្យត្រូវចំចុចបន្ទាប់ពីយើងបានសិក្សាពីលំហាត់មិញហ่ะកូនមានអីពិសេសទៀតហើយសម្រាប់កូនរងថ្ងៃមុននឹងយើងចាក់ចេញពីកន្លែងសិក្សាយើងក៏ដូចជាការរៀនរបស់យើងកូនគ្រូមិនភ្លេចពីកូនទេទៅលើអីកូនគ្រូមិនភ្លេចទេកូនណាបាទដូចជារង្វាន់កូនអញ្ចឹងជារៀងរាល់ថ្ងៃគឺជាកិច្ចការផ្ទះបាទនៅខាងនេះកូនណាកិច្ចការផ្ទះរបស់គ្រូកិច្ចការផ្ទះនេះកូនទាំងអស់គ្នាកុំភ្លេចទាំងអស់គ្នាហេតុអីបានគ្រូថាកុំភ្លេចជារឿយរឿយរៀនជាមួយលោកគ្រូនៅផ្នែកគណិតវិទ្យាថ្នាក់ទី6ហ្នឹងជារឿយរឿយគឺលោកគ្រូតែងតែប្រាប់កូនទៅលើអីកូនដែលកូនបានរៀននៅសាលាបេធីទាំងអស់គ្នាហ្នឹងកូនកុំភ្លេចគឺមុននឹងធ្វើកិច្ចការផ្ទះមុននឹងសរសេរកិច្ចការផ្ទះកូនកុំភ្លេចទី1ថ្ងៃខែថ្ងៃខែនោះកូនកុំភ្លេចសរសេរថ្ងៃខែទាំងពីរមួយចន្ទគតិនិងមួយសូរិយគតិបន្ទាប់មកកូនកុំភ្លេចមួយទៀតគឺត្រាងបន្ទុកដែលធ្វើឲ្យយើងមានរបៀបក្នុងការសរសេរបើឲ្យមានរបៀបបាទនេះមានហត្ថលេខាណាជាបារបស់កូនមកបន្ទុកឲ្យនឹងមូវិវិចារឲ្យបានត្រឹមត្រូវមកហើយកូនដាក់លំហាត់ខាងក្រោមនេះគ្រូថ្ងៃនេះលោកគ្រូលើកលំហាត់តែ ចំនួន5ឯកូនបាទករហូតដល់ងដែលតាក់ទងនឹងលំហាត់នេះគឺចំនួនទស្សភាគដែលផ្នែកទស្សភាគមានចំនួនខ្ទង់ស្មើគ្នានេះលោកគ្រូរៀបប្រមាណទីឲ្យកូនមើលហើយកូនទៅផ្ទះវិញកូនបូកហើយត្រៀមប្រមាណទីដូចលោកគ្រូចំនួន5តើនេះកូនអញ្ចឹងមេរៀនរបស់យើងត្រូវបានបញ្ចប់ប៉ុន្តែមុននឹងបញ្ចប់លោកគ្រូនឹងសុំកូនទាំងអស់គ្នាកុំភ្លេចព្រោះអីយើងគិតពីសុខភាពបើយើងមិនគិតពីសុខភាពធ្វើឲ្យការសិក្សារបស់យើងទាំងអស់គឺបរាជ័យមានន័យថាយើងអត់ទទួលបានតោះនេះកូនអញ្ចឹងសុខភាពនាំមកអីគេអនាម័យនាំមកនៅសុខភាពគឺកុំភ្លេចអនាម័យបាទអនាម័យហ្នឹងគឺទៅលើខ្លួនប្រាណរបស់យើងងូតទឹកឲ្យបានស្អាតសម្លៀកបំពាក់ត្រូវបោកឲ្យបានស្អាតណាកូនណាបាទហើយមួយទៀតនោះគឺកុំភ្លេចកូនលាងដៃមុននឹងចាប់កាន់ចំណីអាហារឬក៏ប៉ះពាល់នឹងវត្ថុអីផ្សេងផ្សេងព្រោះអីសម័យនេះគឺគេហៅថាសម័យ COVID-19 ដែលឆ្លងរីករាលដាលលើពិភពលោកកូនណាអញ្ចឹងកូនកុំភ្លេចលាងដៃនឹងសាប៊ូតើណាកូនបាទកុំភ្លេចលាងដៃនឹងសាប៊ូហើយឬក៏អត់សាប៊ូយើងលាងនឹងអីគេមានអាល់កុលដូចនៅតាមសាលាយើងមានអាល់កុលវាស់កម្ដៅអីត្រឹមត្រូវណាកូនណាបាទដើម្បីជៀសវាងការឆ្លងជំងឺនឹងតើណាកូនណាបាទអរគុណជំរាបលាកូន។